ទៅដល់មូលដ្ឋានជួយទៅដល់ប្រជាពលរដ្ឋគឺស្ថាប័ននានាគឺតែងតែស្វាស្វែងធ្វើយ៉ាងណាជួយទៅដល់យុវជនដែលជាតំពាំងស្នងវិស័យជាធនធានមនុស្សចាសម្រាប់បន្តធ្វើយ៉ាងណាឲ្យមានការរីកចម្រើនបន្តស្ថិរភាពបន្តសន្តិសុខបន្តទៅលើធនធានមនុស្សដើម្បីធ្វើឲ្យមានការរីកចម្រើនក្នុងសង្គមដែលយើងឃើញថាការងាររហូតជាង 20,000 កន្លែងចា 20,000 កន្លែងនៅក្នុងព្រឹត្តិការណ៍ដ៏ធំមួយគឺព្រឹត្តិការណ៍ពិព័រណ៍ជាតិនិងផលិតភាពចាផលិតភាពជាតិនៅឆ្នាំ2019នេះចាឃើញថារៀបចំនៅថ្ងៃទី2រហូតដល់ថ្ងៃទី3ខែវិច្ឆិកាខាងមុខនេះហើយជូនជាដំណឹងជាពិសេសជូនទៅដល់បេក្ខជនដែលមិនទាន់មានការងារឬក៏ចង់ផ្លាស់ប្ដូរការងារទៅរកការងារផ្សេងផ្សេងនៅក្នុងនេះទស្សនិកជនប្រធានទីភ្នាក់ងារជាតិមុខរបរនឹងការងារគឺបានដឹងថាសម្រាប់ព្រឹត្តិការណ៍ពិព័រណ៍ការងារនិងផលិតភាពជាតិឆ្នាំ2019នេះគឺជាឱកាសការងារប្រមាណ20,000មុខតំណែងនឹងផ្ដល់ដល់ក្រុមហ៊ុនសហគ្រាសធំធំជាង150ចាកន្លែងនោះគឺមកពីវិស័យសំខាន់សំខាន់ដូចជាមីក្រូហិរញ្ញវត្ថុសំណង់វិស័យសេវាកម្មកម្មន្តសារនិងភ្នាក់ងារជ្រើសរើសឯកជនជាដើមនឹងត្រូវបានដាក់បង្ហាញនៅបញ្ចូលសរុបចំនួន300នៅឯរាជធានីភ្នំពេញនេះផ្ទាល់ក្នុងសន្និសីទសារព័ត៌មានចានៅថ្ងៃទី28តុលានេះស្ដីអំពីពិព័រណ៍ការងារនិងផលិតភាពជាតិឆ្នាំ2019អាយដាមហៃហ៊ុនលេងប្រធានទីភ្នាក់ងារជាតិមុខរបរនឹងការងារនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានមានប្រសាសន៍ថាក្រសួងការងារក្រោមកិច្ចសហការជាមួយនឹងសហភាពសហព័ន្ធយុវជនកម្ពុជារាជធានីភ្នំពេញនិងសមាគមរោងចក្រកាត់ដេរនៅកម្ពុជាជីម៉ាក់នឹងរៀបចំពិព័រណ៍នេះឡើងផ្ដល់នៅទីកន្លែងជប់ជុំគ្នាដោយងាយស្រួលសម្រាប់និយោជកអ្នកផ្ដល់ការអប់រំបណ្ដុះបណ្ដាលអ្នកស្វែងរកការងារធ្វើនិងកម្មករនិយោជិតក្នុងការទទួលបានឱកាសការងារជ្រើសរើសបុគ្គលិកចានឹងចែករំលែកព័ត៌មានទីផ្សារការងារដែលនឹងប្រព្រឹត្តទៅថ្ងៃទី2ដល់ថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2019នេះនៅមជ្ឈមណ្ឌលពិព័រណ៍កោះពេជ្រចាហើយអេដាមប្រធានក៏បានបន្តថាក្រៅពីទទួលបាននៅឱកាសការងាររាប់ម៉ឺនកន្លែងអ្នកចូលរួមនឹងទទួលបានព័ត៌មានពីផែនការចាតម្រូវការនិងគោលនយោបាយជ្រើសរើសកម្លាំងពលកម្មនាពេលបច្ចុប្បន្នអនាគតនិងកម្មវិធីសិក្សាអាហារូបករណ៍ជាវគ្គសិក្សានឹងកម្មវិធីអភិវឌ្ឍជំនាញដែលឡែកលោកសុំមនោរមប្រធានលេខាធិការដ្ឋានសហភាពសហព័ន្ធយុវជនកម្ពុជារាជធានីភ្នំពេញក៏បានលើកឡើងថាតាមរយៈពិព័រណ៍ខាងមុខនេះគឺរំពឹងថានឹងមានអ្នកចូលរួមទស្សនាជាង 30,000 នាក់ដែលភាគច្រើនគឺជាសិស្សនិស្សិតយុវជនអ្នកស្វែងរកការងារនិងកម្មករនិយោជិតពីគ្រប់ទីកន្លែងហើយដូច្នេះដើម្បីទទួលបាននូវឱកាសការងារនិងការស្វែងយល់អំពីការបង្កើននូវផលិតភាពសូមឲ្យយុវជនសិស្សនិស្សិតទាំងអស់ចាអ្នកស្វែងរកការងារធ្វើនិងកម្មករនិយោជិតទាំងអស់ចូលរួមទស្សនានិងកុំភ្លេចយកនូវប្រវត្តិរូបសង្ខេបដែលយើងហៅថា CV នោះចាមកជាមួយនឹងស្នើសុំការងារដោយផ្ទាល់ជាមួយនឹងនិយោជកដែលកំពុងត្រូវការកម្លាំងពលកម្មហើយលំអិតជូនទស្សនិកជនដែរស្អែកនេះចាគឺយើងមានកម្មវិធីព័ត៌មានការងារនៅក្នុងកម្មវិធីមួយនោះគឺនេះខ្ញុំបានសម្ភាសចាគឺអេដាមហៃហ៊ុនលេងជាប្រធានទីភ្នាក់ងារជាតិមុខរបរនឹងការងារនិងលោកសុំមនោរមដែរដែលលំអិតជូនទស្សនិកជនបន្ថែមក្រៅពីលំអិតជូនអំពីការងារនៅថ្ងៃទី2ដល់ថ្ងៃទី3ខែវិច្ឆិកានៅមជ្ឈមណ្ឌលពិព័រណ៍កោះពេជ្រនោះក៏នឹងជម្រាបជូនដែរគួរត្រៀមអ្វីចានៅវេលាម៉ោង10ពេលព្រឹកចាពេលព្រឹកគឺ10រហូតដល់10:30នាទីព្រឹកហើយយើងផ្សាយជូនមួយថ្ងៃ3ដងដែរចានៅពេលរសៀលគឺនៅវេលាម៉ោង5:30នាទីដល់ម៉ោង6ចាមុនកម្មវិធីយើងនេះបន្តិចអញ្ចឹងនឹងលំអិតជូនទស្សនិកជនជាពិសេសគឺបេក្ខជនគួរត្រៀមអ្វីគឺជាចំណុចមួយដែលសំខាន់ដែរចាអរគុណទូរទស្សនិកជនយើងបន្តទៅមើលព័ត៌មានមួយទៀតដែលទី